បាទសូមគ្រប់នឹងជ្រាបសួរតទៅពុកម ਾਈ បងប្អូនដែលនិយមតាមដានទស្សនៈនៅបើឆាណែលបា EP បើសូមហេងជាទីមេត្រីសូមមកជួយចុចប៊ូតុងបើ Subscribe ក៏ដោយជួយចុចប៊ូតុងបើ Like នឹង Share ដើម្បីទៅទូបាននៃបើអត់តបបើថ្មីថ្មីបើជារឿងរាល់ថ្ងៃ បាទសម្រាប់បាទថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបិជ្រាបជូននេះមហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងបាទថ្ងៃពុធទី14ខែកញ្ញាឆ្នាំ2022នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីចោគជិតឬសីរបស់ខ្លួនប្រចាំថ្ងៃឬក៏ចង់ដឹងអំពីបើកបុណគុណគូទូទាយ បាទថ្មីថ្មីបាទពីឆានែលយើងខ្ញុំនោះបាទកុំភ្លេចណាមកតាមដានទស្សនាជាមួយនឹងការគុណគូទូទាយជាមួយនឹងខ្លឹមសារនៃជើងលេខដែលលោកគ្រូសូមធ្វើការគុណគូចៃជូនដល់ពុកម៉ែបងប្អូនបានទស្សនាទាំងអស់គ្នាបាទដូចតតទេបាទបើយើងនិយាយអំពី បាទក្បួនបាយមក្រឡាបាទបទតឹងជាមួយនឹងក្បួនបាយមក្រឡានេះដែរគឺជាក្បួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរនាថ្ងៃពុទ្ធទី14ខែកញ្ញាឆ្នាំ2022នេះយើងឃើញថាបាទសម្រាប់ថ្ងៃពុទ្ធបាទគឺនៅវេលាពេលប្រឹក ចាប់ពីម៉ោង6:00រហូតដល់ម៉ោង8:24នាទីគឺជាទៅវេលាធម្មតាដោយឡែកសម្រាប់ទៅពេញពលិចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាទៅវេលាសេរីហើយសម្រាប់ទៅថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាទៅវេលាតុខស ដល់ឡាយសម្រាប់ពេលរោសៀលចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាលៀបជ័យនិងសម្រាប់ពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាគ្រោះធាបានអញ្ចឹងហើយសម្រាប់ពុកមងបងប្អូនទាំងអស់គ្នាបើផ្អាយទៅតាមបកបួនយាមកន្លានេះដែរយើងឃើញថាលោកអ្នកគឺអាចធ្វើការ បាច់ចេញដំណើដោយជ្រើសរើសយកពេលវេលាដែលល្អល្អទៅតាមក្បួនបាទក្នុងការបំពេញកិច្ចការងារប្រចាំថ្ងៃឬក៏កិច្ចការងារសំខាន់សំខាន់រួមមានគឺបើនៅពេលរសៀលគឺនៅពេលពេញបលឺក៏ជានៅពេលព្រឹកយើងឃើញថាសម្រាប់ពេលវេលាទាំងបីនេះដែរ គឺជាពេលវេលាដែលអ umnoy Phol ហើយក៏ពេលវេលាលៀបពេលវេលាជ័យដែលលោកអ្នកហ្នឹងគឺអាចបើបំពេញកិច្ចការងារបានយ៉ាងពេញទំហឹងបាទដោយឡែកសម្រាប់ពេលវេលាដែលមិនល្អវិញនោះបាទនេះបើថ្ងៃពុធនេះរួមមានគឺនៅពេលបាទថ្ងៃត្រង់ក៏ដូចជានៅពេលល្ងាច បាទសម្រាប់ពេលវេលាទាំងពីរនេះដែរបាទមិនគួរណាបើចេញដំណើរចោមពេលវេលាទាំងនោះនោះទេព្រោះអីអាចនោមនៅគ្រូអាចនោមនៅຕົកឬក៏អាចនោមនៅរឿងដែលមិនល្អចូលមកកាន់ជីវិតប្រចាំថ្ងៃផងដែរបាទអញ្ចឹងសូមអានវត្តទៅតាមក្បួនបាទដើម្បីឲ្យថ្ងៃពុទ្ធនេះគឺជួបតែលៀបនិងសំណាង ជួបតែសក្តីសុខនិងចម្រុងចម្រើនគ្រប់គ្រប់គ្នាបាទបាទខ្ញុំបាទក៏សូមបន្តជូនទៅបាទគឺក្បួនមួយទៀតនោះគឺក្បួនបាទក្នុងកាលមើទឹះទាំង8បើយើងនិយាយអំពីក្បួនក្នុងកាលមើទឹះទាំង8បាទក្នុងថ្ងៃពុទ្ធបាទទី14ខែកញ្ញាឆ្នាំ2022នេះ យើងឃើញថាបើផ្អាយតតាមក្បួនក្នុងកាលមើទឹស្ទាំង8នេះបាទគឺបើថ្ងៃពុទ្ធបាទមានកម្លាំងបាទគឺ17បាទដងហើមនោះគឺស្ថិតនៅទឹស្បាទអៃសានបាទគឺទឹស្បើច្រងបើខាំងជើងពុកបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវងាយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ ទៅបំពេញកិច្ចការងារប្រចាំថ្ងៃបើផ្សេងផ្សេងផងដែរនោះគឺម្រើពុកម៉ែបងប្អូនត្រូវតបាយមុខតរោកទឹះដែលជាដង្ហើមរសប្រចាំថ្ងៃជាមុនសិនហើយសឹមបន្តចេញដំណើរទៅតាមក្រ ாய் ចោះបាទកាលណាដែលពុកម៉ែបងប្អូនធ្វើការបាយមុខតរោកទឹះលៀបទឹះជ័យឬក៏ទឹះដែលជាដង្ហើមរសប្រចាំថ្ងៃសម្រាប់បើថ្ងៃពុននេះផងដែរ គឺលោកអ្នកបានបំពេញនៅកាតព្វកិច្ចដ៏សំខាន់មួយនោះគឺបានស្រោបយកនៅប្រពន្ធឮឆោពាន់រងស័យបាទក៏ដោយជាធ្វើឲ្យបាទលោកអ្នកហ្នឹងគឺមានបាទឌួងចិត្តតែរិស័យល្អប្រសើរបាទទទួលបាននៅបាទអឺ លៀបសម្ណាងផ្សេងផ្សេងបាទក៏ដោយជាបាទអាចឈ្នះអស់នៅមាសស្រីដែលមានបាទគុណិតมันល្អមកលើពុកម៉ែបងប្អូនឬក៏ដៃគូអាជីវកម្មមករបស់ពុកម៉ែបងប្អូនផងដែរបាទយើងឃើញថាมันមានអ្វីពិបាកនោះទេដែលគ្រាន់តែបាយមុខតរកទឹះលៀបទឹះជ័យបាទគឺទឹះបាក់អីសាននេះហើយសឹមចេញដំណើរទៅតាមក្រ ாய் នោះគឺជាការស្រាច់តែម្ដង បាទសូមអនុវត្តទៅតាមក្បួនដើម្បីឲ្យថ្ងៃពុតិ14នេះជួបតែលៀបនិងសំណាងបាទជួបតែបាទសក្តិសុកនិងចម្រើនពិសេសនោះគឺមានផ្លែផ្កាល្អៗកើតមានឡើងបាទមកខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទក្បួនមួយទៀតនោះគឺតាតតងជាមួយនឹងបាទគឺហោរាសាស្ត្រប្រចាំថ្ងៃបាទ បតាតាំងជាមួយនឹងប하រាសាសប្រចាំថ្ងៃយើងឃើញថាសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជានិមុខគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបីឆ្នាំជូតបាទរៀបស័យក្នុងថ្ងៃពុទ្ធបាទទី14ខែកញ្ញាឆ្នាំ2022បាទឆ្នាំជូតគឺមានតំណាងដោយសត្វបកុនដលហើយក៏មានបាធាតទឹកហើយក៏មានពងទេវតាប្រ យើងឃើញថាឌួងចិត្តរស័យរបស់អស់លោកអ្នកក៏ឃើញថាគឺបើល្អជាមជ្ឈមនោះទេអស់លោកអ្នកដែលកើតក្នុងខ្នងបើឆ្នាំជូតបាទដែលជាឆ្នាំបើសັດកណ្ដុលការរួននៅក្នុងរវងក្រមក្រូសាលោកអ្នកត្រូវតចេះបើអត់អោនឲ្យគ្នាតើបមានភៀបបើសុខកដំនឹងប្រកាសមិនសូវបើហោធ្លីចេញផងដែរ សម្រាបការប្រកបកយការងារលោកនេះបើគឺឆាប់មានការប៉ះតង្កេះជាមួយនឹងមនុស្សដែលនៅក្បែរខ្លួនបើផងដែរក៏បើមានការប្រយុទ្ធប្រយែងបន្តិចតើបើពុំមានបញ្ហាចម្រងចម្រាស់ណាមួយនាំត្រូវជាក្បាលនេះប្រកបរបរโรคស៊ីជួយដោនេះថ្ងៃពុតិ14នេះឃើញថាការរកផលចំណូលជួបការលំបាក ហើយតល់តែស្វត់ស្វាយមិនតែតើបាប្រកាបាហូចូលក្រាន់ធូទៅរួចបើយើងបកមួយមើលសក្កិស្នេហាប្រស្រ័យកំឡោះកនុំបានីពេលនេះឃើញថាជាពេលវេលាបាល្អកកចំពូគ្នាបានកន្លងផុតហើយបើមានបាជំនួសវិវិតក៏ជាពេលវេលាល្អក្នុងការដោះស្រាយផងដែរបា អញ្ចឹងនេះគឺជាចោតចិត្តរិស័យរបស់បងប្អូនដែលមានឆ្នាំកំណើតបាទដល់កើតនៅក្នុងបីឆ្នាំជូតបាទបើខ្ញុំអាចក៏សូមធ្វើការគន់គូទស្សន៍ទាយនៅក្នុងចិត្តរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបាទលោកអ្នកដែលកើតនៅក្នុងបីឆ្នាំឆ្លូវបាទបើយើងនិយាយអំពីឌួងចិត្តរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំឆ្លូវបាទ នាងបើថ្ងៃបបតបាទី14បាខែបាកញ្ញាឆ្នាំ2022នេះផងដែរបាទយកឃើញថាបាឆ្នាំឆ្លូវគឺមានដំណាងដោយសត្វកោហើយក៏មានធាតដៃហើយក៏មានពងគឺបាមនុស្សប្រចৌកចិត្តរិស័យរបស់បងប្អូនក៏ឃើញថាគឺបាខ្ពស់ត្រដែតែម្ដងបាទ នៅក្នុងបរិវងក្រមគ្រួសារបើធ្លាប់តមានការបាអូអាបបាប្រែមកល្អប្រសើរហើយក៏គង់តកើមានការវាលគុំត្រជាក់ត្រជុំឡើងវិញនៅក្នុងមួយថ្ងៃនេះដោយសារតែដំណើរជីវិតល្អប្រសើរដូច្នេះផ្ដលលទ្ធផលល្អសម្រាប់លោកអ្នកធ្វើដំណើរក្នុងកិច្ចកាងារអ្វីមួយពីព្រោះថាផលល្អល្អក៏តែងតែឆ្លើយតបមកវិញក្រនចទីក៏កដៅជិនី បើចំពោះបាអ្នកប្រកបរបររោគសេរជွင်းដោឃើញថាលៀបធ្លោបតដល់ហួរឬក៏បាគឺបើជួភៀបបាតាន់តឹងបានផ្លាស់ប្ដូរមកធូស្រាលហើយបើមានក្រុមអតិតជនចំពាក់ប្រកាសគេក៏អាចយកមកសងវិញតាមទីផងបើយើងនិយាយអំពីបាសម្ព័ន្ធភាពស្នេហាប្រស្រ័យមានការរីកលូតលាស់ទៅមក នឹងកំពុងតែបើកទំព័រថ្មីសម្រាប់ពុកម៉ែបងប្អូនហើយបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទកើតក្នុងមួយឆ្នាំឆ្លៅរាសីនេះបាទថ្ងៃពុធបាទទី14នេះបាទបើចង់បានក៏សូមធ្វើការគុណគូទុតិយនៅជោគជតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀត គឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបើខាលវិញម្ដងបាទរីស័យនីថ្ងៃពុទ្ធបាទទី14ខែកញ្ញាឆ្នាំ2022នេះលោកអ្នកដែលកើតឆ្នាំខាលមានធៀបឈើមានពងគឺបើយៈស្រីជោគចិត្តរីស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបើធ្លាក់ស្រុតចុះផងដែរ នៅក្នុងបាទថ្ងៃនេះលោកអ្នកបាទធ្វើអ្វីក៏ដោយតោងតែងមានការប្រចាំប្រាយែងពិសេសរឿងរោគជំងឺនិងបាឧបសគ្គឧបតវៈហេតនានីបាទដែលអាចនឹងឈានចូលផងដែរនោះសម្រាប់បការប្រកបកិច្ចការងារក៏ដូច្នោះដែរគឺមានការរាំងស្ទះនឹងជួបឧបសគ្គចរន្ត អ្នកប្រកបរបររកស៊ីជញ្ដូកកុំសូវបាទគឺពុំសូវបាទលបលន់ច្រើនពេកពីព្រោះថាมันបើដូចនេះគឺมันត្រឹមតែលៀបហេងបោលហួសនោះទេគឺអាចត្រូវបាត់បង់កម្លាំងទៅទៀតរីឯបញ្ហាសក្តិស្នេហាគឺមានភាពបាទអឺ ជួនប្អ្អើមល្ហែមក៏ដូចជាជួនបាពាក់មុខយកដាក់គ្នាក៏ដូចជាជួនទាស់ទៀងគ្នាហើយពេលខ្លះទៀតក៏មានអ្នកទី3ចូលមកបានោមសៅมองទៅទៀតបាទអញ្ចឹងនេះគឺជាជោគគិតរិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណត់បាទដែលកើតនៅក្នុងមួយឆ្នាំខាលរិស័យនាលថ្ងៃបាពតទី14នេះបាទ បាទខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅดวงចិត្តរិស័យរបស់ពួកបងប្អូនដល់កាលឆ្នាំជាបន្តទៅទៀតនោះគឺយើងជឿនចូលដល់ប្អោះលោកអ្នកដល់កាលនៅក្នុងបិឆ្នាំថោះបាទបើយើងនិយាយអំពីរិយស័យរបស់ប្អោះលោកអ្នកដល់កាលនៅក្នុងបិឆ្នាំថោះបាទនីបាទថ្ងៃពុទ្ធបាទទី14បាទខែកញ្ញាឆ្នាំ2022នេះដែរ ដោយសារតែបោះឆ្នាំថ្ថគឺមានបាទទៀតឈើគឺមានពងគឺបាទមនុស្សស្រីចោកចិត្តឫសីរបស់អស់លោកអ្នកឃើញថាគឺបាទល្អជាមសុំនោះទេការរនូវសម្រាប់ថ្ងៃនេះលោកអ្នកបាទតែងតែមានរឿងរ៉ាវបាទប្រទាងប្រទើនិងមានរឿងរ៉ាវសើ្មងចរើនបាទចូលយីយីផងដែរ ការប្រកបកិច្ចការងារឃើញថាពលមៀនអវ័យប្រើប្រួលបាទបដោផ្លាស់គួរចេតេកត់សំកល់ទេគឺបាទដោយសំមួយដងនេះប្រកបប្រบวนរោគសេជួយដូននេះថ្ងៃនេះវិញបាទលោកអ្នកមានការខិតខំឲ្យរវេះរវ័យបាទក្នុងមុខតំណែងអ្វីមួយនោះក៏អាចរកផលចំណូលចូលធូរក្រន់ស្រួលចិត្តរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភៀបសុខដំល្អតែយ៉ាងណា ភពប្រចាំប្រចាំនៅតែលុកលុយនៅឡើយទេបាទអញ្ចឹងនេះគឺជាជោគជីតារិស័យរបស់បងប្អូនដែលមានឆ្នាំកំណើតបាទដែលកើតក្នុងបីឆ្នាំធោះបាទរិស័យនីបាទថ្ងៃពុទ្ធទី14នេះបាទបាទខ្ញុំមកក៏សូមធ្វើការគន់គូទស្សទាយនៅดวงជីតារិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹង ប្អោះលោកអ្នកដែលកើតនៅក្នុងបុណ្យឆ្នាំបរងវិញម្ដងបាទរីស័យនីថ្ងៃពតបាទទី14ខែកញ្ញាឆ្នាំ2022នេះអស់លោកអ្នកដែលកើតឆ្នាំបរងបាទដោយសារតែមានធាត់មាសដោយសារតែមានពងទេវតាប្រចុកចិត្តរីស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបើល្អជាមសុំលុះតែ យ៉ាងឃើញយល់ថាបាទសម្រាប់បើថ្ងៃនេះផងដែរដំណើរជីវិតរបស់អស់លោកនេះដែលកើតនៅក្នុងបឈ្ន am រោងនេះងាយជួបនៅបញ្ហាបាក់បែកនិងរឿងរាយបើញោមញីបើច្រើនផងដែរនោះដូច្នេះហើយបាទគឺសំខាន់ត្រូវតែប្រយ័ត្នប្រយែងបញ្ហាអារម្មណ៍បើពំនូទេនឹងជួបបញ្ហាណាមួយឈានចូលចាក់ជាពំខាន ការប្រកបកិច្ចការងារពមានអវ័យប្រើប្រាស់ដោផ្លានោះទេគឺដូចសតមួយដងសម្រាប់បអ្នកប្រកបរបររកស៊ីជួយដោវិញនោះមានការបាជួបាស្ថានភាពលបាបាខ្នងការរកបាប្រាក់ចំណូលឯកាចាយវិញនោះគឺទីតសាទគឺបាគ្រប់សារពើធ្វើឲ្យមិនសូវជាសុកស្រួលខ្លួនប៉ុមណានោះទេ សម្រាប់បើសឹកដែលស្នេហាប្រស្រ័យមានដំណើរថយក្រោយនឹងតែងបាទតែទោះពាកសំដីជាមួយគ្នាច្រើនបន្តិចផងដែរបាទអញ្ចឹងនេះគឺជាច وق ចិត្តរិស្ស័យរបស់អស់លងនេះដែលកើតក្នុងក្នុងបើឆ្នាំរងបាទរិស្ស័យបើសម្រាប់បើថ្ងៃពុទ្ធបើទីបើ14នេះបាទ បក្សមកក៏សូមធ្វើការគន់គូទស្សទាយនៅดวงចិត្តរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាលោកអ្នកដែលកើតឆ្នាំវិសាញ់បាទរិស័យនីថ្ងៃពតបាទទី14បាទខែកញ្ញាឆ្នាំ2022នេះបាទអស់លោកអ្នកដែលកើតឆ្នាំវិសាញ់នៅស ालत តែមានធាតុភ្លើងនៅស ालत តែមានពងគឺបាមនុស្សប្រច وق ចិត្តរិស័យរបស់ពុកម៉ែបងប្អូន ឃើញថាគឺបើខ្ពស់ត្រដែតែម្ដងបាទការរត់ទៅមានភៀបបសុខក៏ដងបាគួសំហើយបើចង់ពឹងពាក់អ្នកដតៃឃើញថាក៏តែតែសម្រាប់បាជោគជ័យភាកច្រើនត្រឡប់មកវិញផងដែរនៅក្នុងបើថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អល្អកិច្ចការងារមានការជឿលឿនទៅមុខ នឹងប្រកាសក៏មានភៀសបើល្អប្រសើរផងដែរក្រោយពីនេះបើលោកនេះបើគឺបើជាបាវបំរើឬក៏កម្មកតក៏តែងទៅត្រូវបានចៅហ្វាយនាយអាណត្តិស្រឡាញ់បើឲ្យលែងចាប់ឋានៈឋានៈច្រើនផងដែរ សម្រាប់បណ្ណិកប្រកបរបររងស៊ីជួយដោះមានការរីលូតលាស់គួរសមលហើយជាឱកាសល្អក្នុងការពង្រឹងមុខរបរថ្មីថ្មីឬបណ្ដាក់ទុនបន្ថែមព្រោះបើផ្លៅការដើទៅបានក៏តែងតែហុចមកវិញដោយសមប្រកបរីបញ្ហាសក្តិស្នេហាប្រស្រ័យមានការបើយកចិត្តចំពោះគ្នាក្រាន់កွာប្រសើរនឹងកំពុងតែ បាទគឺស្រស់ស្រាយជាប្របពេញណាស់បាទអញ្ចឹងនេះគឺជាជោគជីតារិស័យរបស់បងប្អូនដែលមានឆ្នាំកំណើតបាទកើតនៅក្នុងបីឆ្នាំមេសារិស័យនេះបាទថ្ងៃពុទ្ធនេះបាទបើខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅดวงជីតារិស័យរបស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំប៉ម៉មីវិញម្ដងបាទ បាទយើងនិយាយអំពីចৌកចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុង3ឆ្នាំបបមីរិស័យនីថ្ងៃពតបាទទី14ខែកញ្ញាឆ្នាំ2022នេះយើងឃើញថាដសតាតែឆ្នាំមុំមីគឺមានបាទធាតភ្លើងគឺមានបាទពងគឺទេវតាស្រីចৌកចិត្តរិស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបាទធ្លាក់ស្រុតចុះផងដែរ សម្រាប់បសុស្រីនៅលីវមិនត្រូវຕົកចិត្តបាក់ក្រុមមនុស្សភេទផ្តុយគ្នាដោយនៅទីស្ងាត់បាក់ជ្រងំឬក៏ដាច់សង្វែងប្រយាតបាក់អស់ទាំងខ្លួនប្រាំអស់ទាំងបាក់ខូចទាំងកិត្តិយសថែមទៀតផងសម្រាប់បងថ្ងៃពុតិ14នេះបាទឃើញថាឌួងចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំមមីມັນគួរប្រសើរប៉ុន្មានទេ ដូច្នេបើទោះបីលោកអ្នកបាទធ្វើអ្វីក៏តែងតែផ្ដាល់លទ្ធផលមិនសូវជាដូចបើជាការគិតបាទຕົកបាទអែបញ្ហាខ្លះទៀតក៏អាចជួបនៅរឿងរ៉ាវហួសពីការស្មានទុកផងដែរនៃប្រកបប្របរកស៊ីជួញដូរការរកផលចំណូលមិនត្រូវឲ្យអត្តេតជនចုံពាក់ប្រកាបាទច្រើនោះឡើយ ប្រយ័ត្នបើជួបរឿងដូចពាកចាស់លពោថាពេលឲ្យចំពាក់ធូដូចទឹកហោឯកាសឲងមកវិញតាំងដូចអស់ឬសៃបិញច្រាស់ចង់អញ្ចឹងហើយស្រួលមិនស្រួលកាត់មានចំនួនវិវិតបាទគឺបែជាស៊ីសាច់ហត់ឈាមគ្នាទៅទៀត សម្រាប់បើសឹកដេស្នេហាប្រស្រ័យມັນមានការជឿនលឿនទៅមុខទេហើយក៏ហើយបើបើអាចនោះគឺមានបើក្រុមមនុស្សចូលមកនាំកើតនៅបញ្ហាមិនសូវចេះចប់មិនសូវចេះហើយទៅទៀតបាទអញ្ចឹងនេះគឺជាចោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបើកើតនៅក្នុងបីឆ្នាំបើមុំី រិយស័យក្នុងថ្ងៃពុទ្ធទី14នេះបាទបាទខ្ញុំមកសូមធ្វើការបគុណគូទូទាយនៅបជោគចិត្តរិយស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបលោកអ្នកដែលកើតឆ្នាំបំមម៉ែបាទរិយស័យនាលថ្ងៃពុទ្ធបាទទី14ខែកញ្ញាឆ្នាំ2022នេះ បាទឆ្នាំអុំម៉ែរសាតមានធាតមាសរសាតមានពងទេវតាស្រីបាទចុកចិត្តរសៃរបស់ពុកម៉ែបងប្អូនឃើញថាគឺបាទល្អជាមជ្ឈមនោះទេទាំងស្រ្តីទាំងប្រុសក្នុងពេលនេះលោកនែបពុំសូវមានចិត្តក្នុងការបំពេញកិច្ចការងារទាំងក្នុងនិងក្រៅផ្ទះនោះឡើយ ដូច្នោះត្រូវតែបើប្រម៉ូលអារមខិតខំបន្តទៅទៀតដើម្បីជាវៀងការធ្លាក់តើដោយមិនដឹងខ្លួននៅក្នុងបងថ្ងៃនេះទូបីបាទគឺបើការងារតូចធំដែលលោកអ្នកបំពេញបើមានការខិតខំពុះពីនោះផលស្រាយតែងទៅហុចឲ្យមកវិញក្រាន់ទៅទីពេញចិត្តចិននេះ សម្រាប់បញ្ញាប្រកបរបររបររកស៊ីជួយដូវវិញមានការរកកម្មចិត្តព្រោះតែការជួយទីចិត្តឆ្ងាយគឺផលកម្រៃมันឆ្លើយតបบ่ໂດຍសក្តិ័យផងប៉ុណាប៉ុណ្ណានោះទេហើយទូខិតខំប៉ុណ្ណាក៏បានត្រឹមមួយទុបតុលរីអែបញ្ហាប្រស្រ័យលោកអ្នកมันក៏បីលងលក់តែក្នុងរឿងសក្តិ័យស្នេហាដែលខុសរបៀប ដែលនូមអោយខ ôi អនាគតដោយប្រកាសណាមួយនេះថ្ងៃខាងមុខបាទចា៎នេះគឺជាជោគជាតារាសីរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទតែកើតនៅក្នុងបីឆ្នាំប៉មម៉ែរាសីក្នុងថ្ងៃពុទ្ធទី14នេះបាទបាទខ្ញុំបាទក៏សូមធ្វើការគុណគូទុតិយនៅជោគជាតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀត គឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតឆ្នាំវកបាទយើងឃើញថារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំវកនេះថ្ងៃពុធទី14ខកញ្ញាឆ្នាំ2022នេះដោយសារតែឆ្នាំវកគឺមានធាតុដីគឺមានពងគឺរយៈប្រុសជោគចាររាសីរបស់អស់លោកអ្នកនេះថ្ងៃនេះឃើញថាគឺឡើងខ្ពស់ត្រដាលតែម្ដងបាទយើងឃើញថាសម្រាប់របស់ឆ្នាំវកគឺមានតំណាងដោយសត្វសវ រិយស័យក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកនៅតែល្អប្រសើរដដែលទេមោះហើយការរស់នៅមានភាពបរិសុទ្ធល្អនិងធ្វើអ្វីតែងតែទទួលនៅលទ្ធផលក្រាន់ជាទីពេញចិត្តការប្រកបកិច្ចការងាររបស់លោកអ្នកបានបានសម្រេចចិត្តអ្វីមួយល្អប្រសើរពីមុនមក ខើញថាតែងតែផ្ដាល់នៅលទ្ធផលល្អនឹងហូចជាផ្លែផ្កាឲ្យច្រើនទៅទៀតអ្នកប្រកបរបបរោគស៊ីជួយដੋទាំងស្រីទាំងបរិះតែងតែទទួលបាននៅលទ្ធផលល្អៗហើយបើទោះបើចង់បណ្ដាក់តុនរោគស៊ីបើធ្វើឲ្យមួយក៏តែងថូចផ្លែផ្កាដោយសមប្រកបជំនេចបើយើងនិយាយអំពីសេចក្ដីស្នេហាប្រុសស្រីកំឡោះក្មេង មានការរែកលូសលាស់ត្រមុកនៅឯមន្លែមជាប្រប្រៃណាស់បាទអញ្ចឹងនេះគឺជាជោគចិត្តរិស្ស័យរបស់បងប្អូនដែលមានឆ្នាំកំណត់បាទដែលកើតក្នុង3ឆ្នាំវករិស្ស័យក្នុងថ្ងៃពុទ្ធទី14នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទុតិយនៅជោគចិត្តរិស្ស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀត គឺត្រូវជាមួយនឹងបលុកនេះដែលកើតឆ្នាំបាទរកាបាទរិយស័យបាទនីបាទថ្ងៃពុទ្ធបាទទី14ខែកញ្ញាឆ្នាំ2022នេះអស់លុកនេះដែលកើតឆ្នាំរកាបាទដោយសារតែមានធាតដែរដោយសារតែមានពងយ៉កប្រុសចុកចិត្តរិយស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺឡើងខ្ពស់ត្រដាលតែម្ដងបាទ យើងឃើញយល់ថាទាំងស្រីទាំងប្រុសបើរាល់បញ្ហាឧបទ្រពច្រើនយ៉ាងណាបានចាក់ចਿੰងឆ្ងាយហើយរឿងរាវល្អល្អបានហូរចូលហើយដូច្នេះហើយធ្វើឲ្យលោកអ្នកគឺសុខចិត្តសុខกายបាទគ្រប់គ្រាន់បាទក៏ជាមានការកោតសរសើរបាទជាបន្តបន្តវិញផងដែរ នៅក្នុងបាតថ្ងៃនេះផងដែរដោយសារតែដួងចាររស័យរបស់អស់លោកអ្នកដែលកើតឆ្នាំរកាដោយមានដំណាងដោយសត្វមមនេះឃើញថាហក់ឡើងខ្ពស់ខ្លាំងដូច្នេះអាចមានដំណឹងល្អៗធ្វើអ្វីមួយឲ្យសบายចិត្តឬពិសេសអាចមានបាចុកលាភផលចូលផងដែរអ្នកប្រកបរបររោគសីជួនដូរវិញទោះជិញធ្វើចំនួនទីចិត្តឆ្ងាយលោកអ្នកត្រូវចេះធ្វើបាសិត្រូវឲ្យคลายទៅជាមុត ហើយត្រូវចេះបើកចិត្តឲ្យទូលាយដោយមិនត្រូវយកភាពបើឈ្នេះដាក់ខ្លួនតួបាទនោះទៅបអ្វីវៃបាលូតលាស់និងមានសក្តីចម្រង់ចម្រើនទៅមុខរីឯបញ្ហាបើសក្តិស្នេហាប្រស្រ័យមានការនឹករលឹកនិងប្រស្រ័យតាក់តងគ្នាល្អណាស់បាទ អញ្ចឹងនេះគឺជាចោគចតារាសីរបស់អស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំរការាសីនាថ្ងៃពុទ្ធទី14នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅดวงចតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបាទលោកអ្នកដែលកើតឆ្នាំចចបាទរាសីក្នុងថ្ងៃពុទ្ធទី14របស់ខែកញ្ញាឆ្នាំ2022នេះ ប yeah uh, ើឆ្នាំចមានធាតីមានពងគឺបាយៈស្រីចុកចិត្តរិស័យរបស់អរលោកអ្នកឃើញថាគឺបាល្អជាមជ្ឈមនោះទេបាទនៅក្នុងរងក្រុមក្រមក្រសាចូលប្រយ័ត្ននេះបាក្រៅចាក់ដោតនាំកើតជំនួសវិវិតចំពោះការធ្វើដំណើរទីជត់ឆ្ងាយវិញនោះបាចូលប្រយ័ត្នបាក្រមនោះនាំຕົកមិនអោយដោយប្រការណាមួយ សម្រាប់មកក្នុងបាទថ្ងៃនេះការប្រកបកိုက်កាងាររបស់លោកនេះมันមានអ្វីប្រែប្រួលបាទក៏ដូចជាมันមានអ្វីប្រតាំងប្រទើគួរកត់សម្គាល់នោះទេគឺដោយសារមួយដងហើយបញ្ហាមួយចំនួនតួបាទធ្លាប់យីយីអុកលុកក៏បានទូស្បើយមួយកម្រិតទៅទៀតសម្រាប់បញ្ញៈប្រកបរបរโรคស៊ីជួយដោការចាញ់ធ្វើចំនួនទីជិតឆ្ងាយ ມັນសូវជាជោគជ័យដោយបំណងប៉ុណ្ណោះទេឬអាចនិយាយបានថាក្រនមួយតុតលដោយឡែកសម្រាប់ឧបករណ៍ក្រងបដិប្របូនឬក៏គូស្នែប្រោះស្រីមានការបច្ចង់ចាញ់ចង់ឈ្នះនិងងាយមានចំនួនវិវាទណាស់គួរមានការប្រយប្រយ៉ាយពីសម្ដីបន្តិចទៅដើម្បីផត់ពីចំនួន កាតមានឡានតូរុយចបាទអញ្ចឹងនេះគឺជាជោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទកើតនៅក្នុងបីឆ្នាំចរិយស័យក្នុងថ្ងៃពុទ្ធទី14នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅดวงចិត្តរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតឆ្នាំកុល រិស័យខ no ងថ្ងៃពុទ្ធទី14ខែកញ្ញាឆ្នាំ2022នេះបឆ្នាំកុលមានធាតឹកពងគឺបមនុស្សស្រីរិស័យរបស់អស់លោកអ្នកឃើញថាគឺបល្អជាមសុំនោះទេការរនៅពិសេសគឺការចាញ់ក្រៅផ្ទះឬក៏ការធ្វើដំណើទីជត់ឆ្ងាយចូលប្រជារោគជំងឺបៀតបៀនយាយីដោយប្រការណាមួយ ការប្រកបក ਾਇ កាងារមានការជឿលឿនទៅមុខយឺតបន្តិចហើយងាយការនៅបញ្ហាច្រានផងដែរអ្នកប្រកបរបរោគស៊ីជួនដូវវិញបើពុំផ្ដោលបើជោគលាបើល្អនោះទេដូច្នោះទោះធ្វើអ្វីក៏តែងតែមិនអាចធ្វើដោយបើធ្វើប្រហែលបាននោះទេឬធ្វើដោយក្តីក្តៅក្រហាយបាននោះដែរបើពុំនោះទេនឹងជួបផលប្រក្រណាមួយនៅពេលបើក្រោយជាក់ជាពុំខាន សម្រាប់បញ្ហាសេចក្តីស្នេហាកំឡោះករបុំមានការថ្នាំងថ្នាក់ចោមពូគ្នាច្រើនដូច្នេះលោកអ្នកគឺចាំបាយត្រូវកាត់បន្ថយចំនួនវិបត្តិបើខ្លះเติបល្អប្រសើរបាទអញ្ចឹងនេះគឺជាជោគជីតារិស្សីរបស់ពុកម ாய் បងប្អូនដែលមានឆ្នាំកំណើតបើដកនៅក្នុងបើឆ្នាំកុលបាទសម្រាប់បកការជួយជូននៅបើហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងបើថ្ងៃពត បាទទី14បាទខែបកញ្ញាឆ្នាំ2022នៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរសូមពុកម៉ងបងប្អូនដែលគមត្រូលរូបខ្ញុំម៉ាត់នោះបាទសូមជួយចុចប៊ូតុងបាទ Subscribe ក៏ជួយចុចប៊ូតុងបាទ Like នឹងស៊ែដើម្បីទទួលបាននៅបាទអតបតថ្មីថ្មីក៏ដូចជាក្បួនគុណគូទូទាយដែលខ្ញុំម៉ាត់ក៏តែងតែធ្វើការដកស្រង់យកមកចែកជូនដល់ពុកម៉ងបងប្អូនបានទស្សនាផងដែរបាទ Picture mat by EP សូមក៏សូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមួយជួបគ្នានៅអតីតបាត់ក្រោយក្រោយទៀតបាទសូមអរគុណ